ยกระปงแต่เตาเอาโอนมวยมวยปลาเนี่ยรวมมีมาตะบมตะมวยพองหายเชียร์มาใส่กระลาแต่ปีใส่บาจังหลายน้องหลายปรางเปียเชียร์จังก็อาจตลาดกาច្រើនណានៅក្នុងបន្ទប់បងណាចង្ហាច្រើនអញ្ចឹងរួចរាល់ហើយយើងបកលការងារជូនទៅគាត់ហើយព្រោះអត់មានអីទៀតទេបាទគាត់ជាប់តែភ្លើងរត់ចូលភ្លើងរត់មកឯនេះអញ្ចឹងទៅពេលដែលសូឡាអស់ថាមពលថ្មវាដូរហើយបងណាបាទដូរហើយអញ្ចឹង version ថ្មីបងប្អូនស្អាតបាទម៉ូលីសូមបាទអានេះអាគីថ្មីប្រុសបងណាបាទហើយនៅខាងនោះអាគីថ្មីស្រីបាទដែលទៅបងប្អូនមានសភាជ្រះថ្លៃអាចចូលរួមជាមួយគាត់ហើយចាំខ្ញុំដាក់លេខទូរស័ព្ទជូនបងប្អូនមួយហ្នឹងហើយនេះបងប្អូនឯកសកម្មភាពក្មេងៗគាត់ញ៉ាំបាយហ្នឹងណាបាយរួមអញ្ចឹងទៅបងប្អូនមានសភាជ្រះថ្លៃអាចចូលរួមជាមួយលេខបងស្រីទៅគាត់អ្នកគ្រប់គ្រងនៅហ្នឹងអញ្ចឹងណាដើម្បីបានថាវិការមួយចំនួនយកមកគ្រប់គ្រងការហូបចុករបស់គាត់រៀនសូត្រអីទាំងអស់ហ្មងនិយាយទៅគាត់